គ្មានភស្តុតាងផងផ្អែកលើអ្វីមកចាក់ទឹកកខ្វក់លើរូបគាត់ភស្តុតាងសន្និសិទសារព័ត៌មាននោះហើយជាភស្តុតាងដ៏រឹងមាំខ្ញុំមើលទៅឯងប្រហែលជាត្រូវគេលបួងយកព្រលឹងអាជីវកម្មលោកស្រីក្រុមប្រឹក្សាភិបាលមិនខ្វល់ដែរនាងកំពុងតែទាញក្រុមបាត់បង់សមត្ថភាពក្នុងការវិនិច្ឆ័យដើម្បីអត្ថភាពរបស់ត្រកូលសុខ្ញុំស្នើឲ្យចាប់ផ្ដើមតំណែងអគ្គនាយករបស់នាងឲ្យខ្ញុំអំណាចជាអគ្គនាយកស្ដីទីដើម្បីគ្រប់គ្រងស្ថានភាពខ្ញុំយល់ស្របនឹងអនុប្រធានឈូបើមិនដូច្នេះទេដកតំណែងនាងមនុស្សខាងផ្នែកសន្តិសុខនៅឯណាចាប់ខ្លួនជនក្បត់ម្នាក់នេះភ្លាមបើហ៊ានតស៊ូវាយបង្កាប់ភ្លាមបាទមានរឿងអីខ្ញុំជាអ្នកទទួលខុសត្រូវថាតើអ្នកណាហ៊ានធ្វើសកម្មភាពថ្ងៃនេះបើអ្នកណាហ៊ានតែជាអគ្គនាយកត្រកូលខ្ញុំនឹងដេញចេញភ្លាមហាសហាឈូវ៉ាងខេងត្រូវរយជាមួយមនុស្សក្រៅធ្វើឲ្យខូចប្រយោជន៍គ្នាផងមានរឿងអីខ្ញុំជាអ្នកទទួលខុសត្រូវសម្លេងប្រយុទ្ធគ្នានៅក្នុងបន្ទប់ប្រជុំមនុស្សរបស់ខ្ញុំឯងក៏ហ៊ានប៉ះពាល់ដែរឯងចង់ធ្វើស្អែកឯងជឿទេថាខ្ញុំនឹងប្តឹងប៉ូលីសឲ្យមកចាប់ឯងប្តឹងប៉ូលីសល្អតើល្មមឲ្យសន្តិសុខពិនិត្យមើលផងតើនរណាជាអ្នកលួចចូលបន្ទប់អគ្គនាយកហើយប្រើឧបករណ៍ម៉ាស៊ីនដើម្បីលួចលេខកូដទូដែកម៉ោង8ព្រឹកមិញនេះបានទទួលប្រាក់មួយកញ្ចប់ផ្ញើចេញពីកនីបរទេសរបស់ត្រកូលយ៉ាឯងមានភស្តុតាងអីមកមិនដឹងថាឯងនិយាយស្អែកទេខ្ញុំមិនចាំបាច់មានកាមេរ៉ាសុវត្ថិភាពខូចយូរហើយដែលឯងខិតខំលួចទៅនោះគឺជាក្រដាសភាកសំណល់ដែលខ្ញុំពួកឯងមិនមែនខ្លាចត្រកូលយ៉ាចេញផ្សាយមុនទេបើកភ្នែកមើលឲ្យច្បាស់ទៅតើផលិតផលដែលយ៉ាឆេញផ្លាស់ប្ដូរនោះក្លាយជាយន្តសម្រាប់ជីវិតត្រកូលយ៉ាដោយរបៀបណាផលិតផលឈឺណាស់មុខរបស់ខ្ញុំឈឺណាស់ដូចត្រូវភ្លើងឆេះអញ្ចឹងជួយផងខូចមុខហើយប្រញាប់ហើយឡានពេទ្យអ្នកសារព័ត៌មានចំរោមថតនឹងមានមនុស្សរងគ្រោះស្រែកមិនអាចទេច្បាស់ជាធ្វើតាមរូបមន្តដើមតើហេតុអ្វីបានជាក្លាយជាបែបនេះនេះជាសមិទ្ធផលប្រចាំយុគសម័យដែលអ្នកឯងនិយាយសូមសួរថាតើផលិតផលត្រកូលយ៉ាមានហានិភ័យសុវត្ថិភាពធ្ងន់ធ្ងរមែនទេមិនក៏អាចបែបនេះទៅវិញការពិនិត្យសុវត្ថិភាពប្រញាប់ផ្ដាច់ការឡាយផ្ទាល់ភ្លាមដេញអ្នកសារព័ត៌មានចេញឲ្យអស់គ្រាមនុស្សចេញមិនបានការមានតែបង្កើតរឿងអាជីវកម្មរាប់សិបឆ្នាំរបស់ត្រកូលយ៉ាត្រូវរលាយក្នុងដៃឯងតែមួយថ្ងៃធនាគារផ្ដាច់កម្ចីភាគហ៊ុនត្រូវផ្អាកគ្រប់គុតគង់មកបិទទ្វារទាលុយសំឡេងទះកំភ្លៀងត្រកូលយ៉ាពួកយើងឥឡូវដូចជាកណ្ដុររត់ឆ្លងមិនអាចបន្ទោសខ្ញុំទេនរណាទៅដឹងថាអាម្នាក់ត្រកូលលើនោះមានអង្គរៈច្រើនម្លោះពួកយើងប្រកួតមិនតែយោសិខានៅជាងហៅនាងខ្លាំងមិនឈ្នះពូស្រុកទេលោកប៉ាបានចំណាយប្រាក់យ៉ាងច្រើនអញ្ជើញលោកឆៅហងថៅឲ្យចេញមុខហើយគាត់នៅជាងហៅរាប់សិបឆ្នាំមកហើយខ្សែរយៈទូលំទូលាយឲ្យតែចាត់ចែងអញ្ជើញស៊ូវ៉ាងធីងមកហើយឲ្យនាងប្រគល់រូបមន្តបុរាណដ៏ឥតខ្ចោះនោះមកត្រកូលរ៉ាវពួកយើងនឹងអាចងើបឡើងវិញបានត្រូវហើយឲ្យតែលោកឆៅចេញមុខប្រកាសជាគ្មានបញ្ហាទេនោះទោះពូកែវាយ៉ាងណាក៏ដោយតើអាចវាឈ្នះអំណាចរបស់លោកឆៅដែរអញ្ជើញខ្ញុំទៅភូមិគ្រឹះត្រកូលយ៉ាវដើម្បីនិយាយឆែងជាតំបន់គ្រោះថ្នាក់យ៉ាងណាក៏ដោយក៏ត្រូវតែទៅសាកល្បងដែរប៉ុន្តែទៅដោះស្រាយឲ្យជ្រះស្រឡះតែម្ដងខ្ញុំធ្លាប់ឮថាមនុស្សម្នាក់នេះមិនស្រួលប៉ះពាល់ទេនៅក្នុងភ្នែកខ្ញុំគាត់គ្មានន័យអីឡើយលោកប្រធានយ៉ាវមិនបាច់ពិបាកឲ្យគេទៅអញ្ជើញទេពួកយើងមកដល់ទ្វារផ្ទាល់ហើយគឺវានឹងហើយក្មេងប្រុសធ្វើការអីត្រូវទុកផ្លូវក្រោយផងទិញវាចេញទៅទុកមនុស្សស្រីអាចចាញ់ក្រោមដៃខ្ញុំវាជាកិត្តិយសរបស់ឯងហើយលឺឆេននៅជាងហៅមានមនុស្សច្រើនណាស់អាចប៉ះពាល់បានទេពួកឯងនឹងសំឡេងប្រយុទ្ធគ្នាយ៉ាងសាហាវខ្ញុំខុសហើយសូមសំពះអង្វរលែងខ្ញុំដូចជាខ្យល់បក់ទៅអាម្នាក់ត្រកូលនោះឯងកុំក្អេងក្អាងពេកគាត់កំពុងដឹកនាំមនុស្សនៅទូរស័ព្ទទៅលោកយ៉ាវរួចហើយថ្ងៃនេះឯងរត់មិនរួចទេលោកមកដល់ហើយគឺវានេះហើយដែលមកបំបែកបំបាក់កន្លែងឲ្យខ្ញុំហើយថែមទាំងគំរាមកំទេចត្រកូលយ៉ាវទៀតក្មេងប្រុសសមត្ថភាពមិនអាក្រក់ទេប៉ុន្តែធ្វើមនុស្សកុំក្អេងក្អាងពេកថ្ងៃនេះឯងឆៅហងថៅបាត់មុខ5ឆ្នាំសំបីតែក្លាហានឈរនិយាយជាមួយខ្ញុំក៏ឯងមានដែរហៅហងថៅភ្ញាក់ផ្អើលយ៉ាងខ្លាំង។